បងបងណាខ្លះដែលកំពុងតែស្វែងរកជាមួយនឹងប្រភេទស្បែកជើងក្រវ៉ាត់ណាបងបងតែប្រភេទក្រវ៉ាត់នេះហាបងបងចង់ពាក់នៅផ្ទះជារៀងរាល់ថ្ងៃក៏បានបងបងចង់ពាក់ទៅចូលរួមកម្មវិធីតិចតួចក៏បានចង់ពាក់ទៅរៀនឬមួយក៏ទៅធ្វើការអីក៏បានដែរបងបងថ្ងៃនេះហាគឺបងអូនមានជាប្រភេទម៉ូស្បែកជើងក្រវ៉ាត់ដែលថ្មីថ្មីចូលស្តុកក្តៅក្តៅតាមម្ដងបងបងដើម្បីចំណាយនាំជូនបងប្អូនទាំងអស់គ្នាបងបងប្រភេទម៉ូនេះបងបងមានលេខកូដសម្គាល់ TMDL 122បងបងដែលគេមកពីពណ៌តែម្ដងស្អាតខ្លាំងណាស់បងបងយើងមានជាប្រភេទពណ៌សូកូឡាក៏ដូចជាប្រភេទពណ៌ខ្មៅបងបងចង់ពាក់មួយណាក៏បានដែរចឹងសម្រាប់ប្រភេទម៉ូស្បែកជើងនេះបងបងប្អូនបញ្ជាក់ជូនបងបងបន្តិចបងបងប្រភេទម៉ូនេះស្បែកគឺយើងធ្វើចេញពីស្បែកគោសុទ្ធ100%បងបងស្បែកគោសុទ្ធ100%ពាក់ទៅគឺទន់ជើងស្រួលពាក់ស្រួលដើរខ្លាំងមែនតើតែម្ដងអត់ធ្វើឲ្យបងឈឺជើងពិបាកពាក់ពិបាកដើរអីណាបងបងប្អូនហ៊ានធានាជូនបងបងតែម្ដងបើប្រភេទធ្នេដេនៅខាងលើស្បែកជើងនេះវិញបងបងធ្នេដេគឺយើងដេដោយដៃកូនបងបងដេដោយដៃដេយ៉ាងប្រពីចេញមកគឺប្រណិតជូនបងបងទាំងអស់គ្នាតែម្ដងចាំបងបងបាច់ចាំមានការភ័យបារម្ភទេណាបងបងហើយយើងក៏មានជាការដាំម៉ាកទីមែនដែលជា logo ខាងហាងប៉ុននៅខាងលើស្រទាប់ស្បែកជើងនឹងដូចគ្នាបើសម្រាប់ប្រភេទបាតនៅខាងក្រោមនេះវិញបងបងបាតនេះគឺយើងធ្វើចេញពីបាតក្រែបសុទ្ធ100%បងបងដើរលើអត់ដើរលើក្រូអត់ល្អបងបងប្អូនហ៊ានធានាជូនបងបងតែម្ដងចឹងសម្រាប់ប្រភេទម៉ូតនេះបងបងគឺយើងមានទំហំចាប់ពីទំហំ39រហូតដល់ទំហំ44បងបងគឺយើងមានគ្រប់ទំហំគ្រប់ size ជូនបងបងទាំងអស់គ្នាតែម្ដងណាបងបងហើយសម្រាប់ប្រភេទម៉ូតនេះឥឡូវគឺយើងកំពុងតែមានការ promotion ពិសេសខ្លាំងមែនតើហ្មងណាបងបងចង់មកសិនជាបងបងស្រឡាញ់នឹងចូលចិត្តបងបងគ្រាន់តែតម្លាក់លេខទូរស័ព្ទក៏ដូចជាទីតាំងហើយតម្លាក់លេខកូដសម្គាល់ដែលមានលេខកូដសម្គាល់ TMDM 122បងបងហើយតម្លាក់ចូលខាងក្នុង page ឥឡូវហ្នឹងដើម្បីទទួលបាន promotion ដ៏ពិសេសមួយហ្នឹងណាបងបងអរគុណច្រើន។